មការស្រាវជ្រាវមួយបានបញ្ជាក់ថាការដែលយើងមើលផុសស្អាតឬមួយក៏ផុសសង្ហាច្រើនណាវាជួយឲ្យខួរក្បាលរបស់យើងដំណើរការបានល្អតាមលទ្ធផលនៃការស្រាវជ្រាវរបស់ប្រទេសកូរ៉េខាងត្បូងដែលបានធ្វើតេស្តទៅលើនារីមួយក្រុមដែលអាចធ្វើការតេស្តចំនួន2ដងនៅក្នុងលើកទី1ហ្នឹងគឺធ្វើការចងចាំនៅប្រភេទឈ្មោះតុក្កតាមានកូរ៉ាមិណារូតូមានឈីងចាំងឬមួយក៏មានឡាប៊ូប៊ូអីចឹងទៅប៉ុន្តែយើងស្គាល់ប៉ុន្តែជួនកាលពួកគាត់អាចស្គាល់ឈ្មោះតុក្កតាហ្នឹងទាំងអស់ទេលើកទី2ហ្នឹងគឺឲ្យគាត់ធ្វើការចងចាំនៅឈ្មោះរបស់មនុស្សប្រុសនិងមួយទៀតហ្នឹងគឺមុខមាត់សង្ហារបស់មនុស្សប្រុសសង្ហាទាំងអស់ហ្នឹងចាំទាំងឈ្មោះចាំទាំងមុខមាត់របស់គាត់ទៀតថាម្នាក់នេះឈ្មោះអីមុខឈ្មោះអីចឹងទៅលទ្ធផលនៅក្នុងការធ្វើតេស្តនៃទាំងអស់គ្នាគឺនារីមួយក្រុមនោះចាំឈ្មោះរបស់មនុស្សប្រុសសង្ហានិងមុខមាត់របស់ពួកគេច្រើនជាងចាំតុក្កតារហូត14ដងផងចំណុចហ្នឹងឯងដែលគេនិយាយថាការដែលមនុស្សស្រីទាំងឡាយគាត់មើលផុសស្អាតផុសសង្ហាអីហ្នឹងឯងវាធ្វើឲ្យខួរក្បាលរបស់គាត់ហ្នឹងគឺដំណើរការបានល្អហើយការចងចាំរបស់គាត់ហ្នឹងគឺកាន់តែប្រសើរឡើងតែមិនបានន័យថាការធ្វើតេស្តនេះវាគ្រប់ប្រភេទមនុស្សទាំងអស់ទេហើយបើសិនជានិយាយមួយទៀតគឺវាបានសម្រាប់តែមនុស្សស្រីទេនៅពេលដែលមនុស្សស្រីមើលមនុស្សផុសស្អាតសង្ហាអញ្ចឹងទៅការចងចាំរបស់គាត់ខួរក្បាលរបស់គាត់នឹងមានដំណើរការល្អប៉ុន្តែមើលមនុស្សផុសហ្នឹងគេបានធ្វើការតេស្តចំពោះមនុស្សប្រុសដែរដែលដាក់រូបស្រីស្អាតមកជាច្រើនប៉ុន្តែគេបានសង្កេតមើលឃើញថាខួរក្បាលរបស់គាត់គឺដំណើរការបែបធម្មតាអត់មានការពុះកញ្ជ្រោលបែបលក្ខណៈថាអត់ចាំឈ្មោះម្នាក់នឹងលឿនឬមួយក៏មុខមាត់ម្នាក់នឹងលឿនទេអញ្ចឹងបានន័យថាការធ្វើតេស្តមួយនេះគឺវាអាស្រ័យទៅលើមនុស្សដែរហើយជាពិសេសគឺទៅលើភេទតែម្ដងភេទស្រីវាបែបដែលថាភ្ញោជាងអីអញ្ចឹងណាចាំឈ្មោះមនុស្សផងបានលឿនអញ្ចឹងខួរក្បាលរបស់គាត់គឺល្អទៅតាមនឹងហើយព័ត៌មានមួយនេះក៏មានការចុះផ្សាយពីខាង Discovering Line របស់ប៉ុស KBS1